عليه الأطهار المهاجرين منهم والأنصار وما سار على نهجه إلى يوم التناد. أما بعد فيا أيها المسلمون اتقوا الله اتقوا الله وأطيعوه لعلكم تفلحون. قال الله تبارك وتعالى بعد أعوذ بالله من الشيطان الرجيم يا أيها الناس اتقوا ربكم الذي خلقكم من نفس واحدة وخلق منها زوجها وبث منهما رجالا كثيرا ونساء واتقوا الله الذي تساءلون به والأرحام إن الله كان عليكم رقيبا. وقال تعالى يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. Sidang Jumat kong lo hormat takwa hoi wae tgai na pa Allah Subhanahu wa taala gal gal pe tan gal gal pe smo mateang phong tgai tol pe tdao atau tdang atau ti pe ngak tumnao musafir rư ko ti pe ti to ti sang kdeh yo ka nabi tgai Muhammad sallallahu alaihi wasallam ho sabda le ittaqillaha haythuma kunta hoi wae hư na pa Allah wa lau kon hư to mo halai kdeh គេយោទីហៅហកេកងតលបេះសៀមជាងយ៉ាងកងហៅសិហ្វាតកវ៉ាហួយនៅប៉ាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡានីអូយ៉ោកាអល់ឡោះតាអាឡាហ៊ូហ្វីរម៉ាលេអ៊ីនអក្រមកុមអ៊ីដុលឡោហ៊ីអតខកុមម៉ាណាញូសពែបែញូអាយ៉ាងកងតលបេះមូលីទាំងតលបេះហៅដំឡៃទីស៊ីស៊ីអល់ឡោះតាអាឡានិននិនយ៉ាងយ៉ាងកងផត់ផត់តកវ៉ាហួយមុងចំណោមផងហៅទេហោកណោអរិយង្គងមតេបនស័កអតោគយាមតេបាកានរៀងកងងាក់ទុយព្រិនតាអល់ឡោះតាអាឡាចាន់ទុយហងសុនណះនប៊ីតៃមូហាម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាដិនយ៉ាជាងអល់ឡោះតាអាឡាហូហ្វីរម៉ាលេវតាសវតូហ្វអិនណខៃរាซาติតតកវ៉ាហោម៉ាណាញូតោះស្បៀងវ៉ែផងហើយ៉ានីអន្តុណចៃវេតោទីផ្លៃកងកកាលទេមកការសពៈពៈញូសសាមសាមស្បៀងនិននិនយះពូតកវ៉ាហួយនៅប៉ាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហាឌីរិនជុំអាត់គងលោហរម៉ាត់មកការវេថាវេថ្ងៃមនឹងមឹងប្រិនតាអល់ឡោះតាអាឡាមេទីងកថ្ងៃជាយ៉ាងកងប៉ាន់អ៊ុកម៉ាអ៊ីស្លាមនិននិនយះគឺប្រៃប៉ាន់ប្រកម្មហងអខ្លាក់កងមូលីតែយោអខ្លាក់មូលីនេះញូជាមនឹងមឹងសបបកងងាក់ថ្ងៃទៅមើសុរកាថ្ងៃយកានប៊ីតៃមូហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំហូសាប់ដាឡេអានប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡាហ៍អានហ៊ូស៊ុយឡារ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំអានអក្សរីម៉ាយូដខ្លុននាសលជាន់ណាហ្វកាលតកវ៉ាឡាហ៍វ៉ាហ៊ុសនុលខ្លូគីម៉ាណាញូមងអប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡាហ៍អានហ៊ូបេថាឡេម៉ាតៀងអស៊ូរ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំមងហាកេកងញាក់ប្រៃមនុស្សអាចទៅសុគតលោជាកងដានមកការសុលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំហៅចាប់លេនិនយះតកវ៉ាហួយនៅប៉ាអល់ឡោះតាឡាទាំងអខ្លាកកងសៀមមកការមនុស្សមកការមនុស្សមកអខ្លាកសៀមកងចាំបាច់ថ្ងៃកលកោយ៉ាប៉ាន់ប្រកម្មហងយូនិននិនយះគឺអតសាមោះយ៉ានីអបជាស្រ័យបែកកោទាំងយកយល់បែកកោ
យះលេថ្ងៃក្រឡែកនៃឥតឡាំសង្គមអាសាអតោគ្រួសារអាសាញូប៉ាន់បកម្មហុងស៊ីហ្វាត់អតសាមោះយ៉ានីអតិស្រ័យបេកកោនិនមីស្ទីគ្រួសារនិនអតោសង្គមនិនអកាន់ហេថាវកណាំកោកណាំកាន់ទាំងសង្គមនិនអកាន់ហេជឿនលឿនទាំងគ្រួសារនិនអកាន់ហេហោសុមង្គោសុភមង្គលបតុញូវើយ៉ាលេតេអេណសង្គមអាសាអតោគ្រួសារអាសាញូក្រាំងមងស៊ីហ្វាត់អតសាមោះយ៉ានីអតិស្រ័យបេកកោនិនតប្លោះញូតចាំងតែចាប់កំហុសកៅកំហុសកាន់មីស្ទីគ្រូសារិនអកាន់ហេស្ាវតោទាំងក្តាស់កៅផត់ផត់លូយើសហេងកើណតាលប្រស្កែត្រាស់កៅគេគេយោមនុស្សសែតុងពីទេហូហៃវេះខ្លះមងពួកជុកឆងហួអោទាំងសសាមសាមពួកជុកឆងនិនគេថាមកអោព្រៃកកៅទាំងអបជាស្រ័យព្រៃកកៅតតាពីមនុស្សសែហាចំនួនតតឡាំសង្គមទាំងកលកៃនេះគឺក្រាំងមងសិហ្វាត់អតសាមោះយ៉ានីអបជាស្រ័យបេកកោនេះពួកលេគុកញូនេអនឬក៏ញូគំពីគុកអឬក៏ញូទមឹកឆ្នើកោឆ្នើកាន់លោលោណកែយ៉ានិនយះជាងអូកម៉ាអ៊ីស្លាមថ្ងៃហៅមើកត្រោតិងោគុកអបជាស្រ័យបេកកោនិនយ៉ាលេថ្ងៃក្រឡែកនៃអ៊ីតឡាំអល់កូរអានមីស្ទីបោះលោលោអល់ឡោះតាអាឡាហៅមកយេមងឹងគូអបជាស្រ័យបេកកោនេះទាំងយ៉ាងនឹងគេតាមប្រវត្តិសាស្ត្រនបីថ្ងៃមហាម៉ាត់សលឡោះអាឡៃវ៉ាសាឡាំគឺកាត់ជារៀងផងផត់ផត់អបជាស្រ័យនៅកំនុសាស្មុំទាំងផងយ៉ាងអ៊ីស្លាមអតៅយ៉ាងកាហ្វីរអូលេយ៉ាងនឹងមិនវែកថ្ងៃជាកោប៉ាំងមនុស្សមឹងអាយត្តអាយត្តអាល់កូរអានមកយេមឹងពួកអបជាស្រ័យពេលកកនឹងយកកោអល់ឡោះតាអាឡាហូហ្វីរម៉ាន់ឡេហ្វាក់ហ្វូអានហ៊ុមវ៉ាសាហ៊អ៊ីណឡោះយូហ៊ីបុលមុះស៊ីនីនអូម៉ាក់ណាញូលេម៉ាកាហៅមកអោបអំពូនហៅមកអោបអំពូនទាំងលោះលាវនៅប៉ផងញូអ៊ីណឡោះយូហ៊ីបុលមុះស៊ីនីនសពែប៉ញូសពែប៉អល់ឡោះតាអាឡានឹងញូណាំនៅប៉យ៉ាងកងឡាសៀមទាំងអាយត្តសាតកែអល់ឡោះសុបហានូវតាអាឡាហ្វីរម៉ាន់ឡេហ្វាម៉ាន់អាហ្វាវ៉ាអស្លាហ្វាអជរូហ៊ូអាឡាឡោះអ៊ីណហ៊ូឡាយូហ៊ីបុសាលីមីនម៉ាក់ណាញូហៃហៃយើញូថៅមកអោបព្រៃកកោទាំងថៅប្រសាសាមកការប៉ះឡាញូទីងអល់ឡោះតាឡាយើសពែប៉ញូទីហៅណាំអោអរៀងកងងាក់សលាំមកានីមនុស្សមឹងអាយត្តអល់កូរអានកងជំរុញកៃប៉ាន់បកម្មស៊ីហ្វាត់អតសាមោះយ៉ានីអបជាស្រ័យបេកកោនេះទាំងយ៉ាងនឹងកៃនប៊ីថ្ងៃមូហាម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសលាំកាត់ជាហៀងគំរូគងសៀមតាឡាំអខ្លាប់គងមូលៀននេះសេងកើអល់ឡោះតាឡាហៅមយ៉មកតោតាឡាំអល់កូរអានយកាអល់ឡោះតាឡាហ៊ូហ្វីរម៉ាន់ឡេអ៊ីននកាលាអាឡាខូលូគិនអាស៊ីមម៉ាក់ណាញូសពែប៉ហៅយ៉ានីមូហាម៉ាត់តោតិងអខ្លាក់អខ្លាក់កងផាត់ផាត់ក្លងទាំងជាពិសេសកាត់អាហត់កាន់ទាំងជាពិសេសកាត់ហូប៉ាន់បកម្មទាំងអពុអបជាស្រ័យពេលកកនេះយកកាត់ហូអបជាស្រ័យនៅប្រៃផងគូរ៉ាអប្រៃកផងមុស្រិកគូរ៉ាមុស្រិកគីនមកកាហតៃមកតង់ឆ្នៅប្លោះមកកាកាត់ទីហូទោះគឹងទាំងសងសឹកវអហងកាត់សាប់ដានៅប៉ផងមុស្រិកគីនមកកាលេអ៊ីតហាប៊ូហ្វាអាតុមអតូលកោវហើយផងកូរ៉ាស់នៅវែកផងហើផងហើហៅសេរីភាពយើកៅទីហៅងាក់ហកេនៅប៉ផងហើអនេះហៅបញ្ជាក់លេនៅពីថ្ងៃជារៀងផងផត់ផត់អបជាស្រ័យហៅកាន់ទុននោះអូខេ
អឺនៅពេលថ្ងៃកាត់ហូលលាទាំងអបជាស្រ័យព្រៃដល់បាក់ក្មៃយោទាអ្គាំងកងញុខិនងាប់បាំទៅពីទាំងងាប់បាំសោះប៉ាត់កាត់ហងញូមឺឡោបប៉ែនៅហតះរ៉ាសូលឡោះអឺតប្លោះញូលោចាក់ជុំពូតឡាំក្លោបប៉ែនិនមកកាទីពេលនិនរ៉ាសូលឡោះក៏ហុំមឺមួយបឹងកាត់ហូលមកសាថាលេផ្លែកទាំងសោះប៉ាត់អ្គាំងអង្គិនប៉ាសៀតពីអាល់បារ៉ោហូបឹងប្លោះហួមតៃស្រាប់ស្រាប់ណៅមកកាទីពេលនិនអឺរ៉ាសូលឡោះក៏ហូបដៅសោះប៉ាត់ណតោសោកាំងក្មៃនិនអន្តោមេសូមឹងក្លោបប៉ែនិនមកកាទីពេលនិនសោកាំងក្មៃនិនក៏ហូសារភាពណៅប្លោះអឺមកការ៉ាសូលឡោះក៏ហូម៉ាអោទាំងលឹកលេងលឹកលេងតោះប្រែណៅហតានអ៊ីស្លាមតងពេះគងលោហរម៉ាន់ហតៃមងកែថាអ៊ុម្មាត់យើមឹងហតុមហតុមអាយ៉ាត់អល់កូរអានទាំងហាទីតទាំងគិសាររ៉ាសូលឡោះតាក់តងហងពួកអបជាស្រ័យទាំងលោះលាប្រែកកោមេកាមេវៈថ្ងៃជាកោប៉ាន់ប្រកម្មហងសិផាតនេះយ៉ាលេតែខាន់ប្រែសង្គមថ្ងៃជឿនលឿនទាំងថៅកណ្ដាំកោទាំងកណ្ដាំកាន់និនមកការជួយយ៉ាថ្ងៃទំមឹកឆ្នេះកោទាំងឆ្នេះកាន់ទាំងលប៉េះប៉េះណូកេតោតឡាំគ្រូសាសាយ៉ាលេខាន់ប្រែហូសុភមង្គលចាំបាច់យកតែប៉ាន់ប្រកម្មហងសិផាតនេះគេយកមនុស្សជាតងពីហូហៃវេះអោហៃវេះខ្លះមកពួកជុកឆងហូអោبارك الله لي ولكم في القرآن العظيم ونفعني وإياكم بما فيه من الآيات والذكر الحكيم أقول قولي هذا وأستغفر الله العظيم لي ولكم ولسائر المسلمين والمسلمات من كل ذنب فاستغفروه إنه هو الغفور الرحيم